សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញអំពីអឺ3ចំណុចតាក់ទងជាមួយនឹង Google Doc ហ្នឹងហើយចំណុចទី1ខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីបាទបាទគឺតាក់ទងមួយ insert ដដែលប៉ុន្តែទី1គឺចង់បង្ហាញអំពីគេហៅថា special character បាទ special character មួយទៀតគឺតាក់ទងជាមួយនឹង equation បាទ equation ហើយមួយទៀតចង់បង្ហាញអំពីwatermark បាទ watermark នេះបាទពីថា watermark នោះមានថាគេចង់ដាក់ background នៅខាងក្រោយអក្សរដាក់ background ដាក់គេហៅថាដាក់អក្សរនៅខាងក្រោយអក្សរទៀតណានៅលើกระดาษកិច្ចការរបស់យើងគេហៅ background ហ្នឹងពាក្យបច្ចេកទេសហៅថា watermark មួយទៀតគឺតកតងមួយនឹង equation នេះការសរសេរគណិតវិទ្យាមានស្វ័យគុណមានអន្តរក្រាមាន limit ចឹងទៅមួយទៀតតកតងជាមួយនឹង special គេហៅថា character បាទពាក្យថា special character នឹងយើងមិនអាចវាយបានទេយើងវាយលក្ខណៈជារូបភាពបាទរូបភាពទូចឹងណាអញ្ចឹងគេត្រូវទៅយកវាមានក្បួនទៅយកវាតោះអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមបន្តបាទអញ្ចឹងអ្នកនរគ្នាចាប់ផ្ដើមបើកមកយើងចាប់ផ្ដើមបើកនៅ Google Doc អញ្ចឹងហើយយើងចូលតាមណាក៏បានសាច់ចិត្តយើងបាទខ្ញុំចង់ចូលតាមនេះបាទខ្ញុំវាយ doc មាន s ហ្នឹងមក .new បាទយល់ស្រួលអ្នកនរគ្នាអាចវាយ doc .new អាចវាយពាក្យថា sheet បើយើងចង់ទៅរក sheet.new បើយើងចង់តាក់ទងមួយ form.new បាទយល់កតុយ new ចុងក្រោយហ្នឹង .new ហ្នឹងគឺយើងអាចវាយបានដែរអញ្ចឹងជាចម្បងច្បាប់នៃការរៀនកុំព្យូទ័រអ្នកនរគ្នាត្រូវតែដាក់ឈ្មោះហ្នឹងហើយដាក់ឈ្មោះគឺដាក់ឈ្មោះតាមស្អីដែលយើងចង់ដាក់តាមប្រភេទអត្ថបទយើងវាយជាអត្ថបទអ្វីយើងវាយឈ្មោះហ្នឹងទៅឥឡូវខ្ញុំបង្ហាញអំពី special ឥឡូវខ្ញុំដាក់ថា3 tip ហ្នឹងដាក់3 tip អញ្ចឹងខ្ញុំដាក់អញ្ចឹងហ្មងអញ្ចឹងដំបូងឡើយខ្ញុំចង់លេងពណ៌នៅលើกระดาษហ្នឹងតិចបាទដើម្បីឲ្យងាយស្រួលមើលដាក់ពណ៌ឲ្យស្អាតតិចមកដែលហាងដិតបន្តិចមកដើម្បីផ្នែកខ្ញុំជួយចិត្តដិតហ្នឹងហើយដិតចឹងមុននឹងចូលចំណុចទាំង3ហ្នឹងខ្ញុំសូមរំលឹកអំពីមេរៀនមុនតកតមួយ table បាទ table យើងចូល insert នឹងដដែលបាទគឺ insert នៃ table អញ្ចឹងនៅក្នុង table យើងមាន row មាន column អញ្ចឹងណាមាន row មាន column បាទជំនួបគេហៅជំនួបនៃ row និង column ហ្នឹងគេឲ្យឈ្មោះថា cell យល់អត់ជំនួបរវាង row និង column គេឲ្យឈ្មោះថា cell អញ្ចឹងវាមាន row ហ្នឹងគឺជួរដេកហើយ column ជាជួរឈរ cell ពាក្យថា cell គឺជំនួបការជួបគ្នារវាង row និង column អញ្ចឹងឧបមាថាឥឡូវយើងselectអញ្ចឹងមកវាចេញមកឃើញទេក្បាលដំបង19 15គឺជា row 15ជា column មានថា19 row 15 column ដាក់មកហើយឃើញទេដល់អូខេដាក់មកselect វាមកតាមកិច្ចការដែលយើងធ្វើអញ្ចឹងនៅក្នុងការ format របស់ table មានលក្ខណៈមួយចំនួនគួរឲ្យកត់សម្គាល់ឧបមាថាយើងចង់បន្ថែម cell បន្ថែម column បន្ថែម row យើងអាច select លើវាមកបន្ថែម row ចង់បន្ថែមមួយ row យើង select តាមមួយ row មកមានថាមួយជួរដេក right click យកពាក្យថា insert row above និង below above នេះមានន័យថាខាងលើ below នេះមានន័យខាងក្រោមអញ្ចឹងវាមកខាងក្រោមយើងចង់ដាក់ខាងលើវាមកខាងលើបាន2 column មក2 column អត់ select 2 column គឺមក2 column ហ្នឹង2 row សំទោស2 row មក2 row column ចំពោះ column យើង select 4 5 6 7សាច់ចិត្តយើងមក select អស់ចឹងមកហើយ insert វាមកទាំងអស់ក៏បានដែរឃើញទេ insert column ទាំងអស់ក៏បានដែរបាទនេះអត់បានទេឥឡូវយើងយកកុំឲ្យយកអស់ពេកវាឲ្យទេអញ្ចឹងយកតែមកល្មមដែលវាអាចឲ្យ12ណាមកឃើញទេអញ្ចឹងរាប់មក12ហ្នឹងហើយអូខេឥឡូវយើងចង់លុបវិញយើងធ្វើម៉េច select ទាំងអស់មកបាទ select ទាំងអស់ហើយ right click យកពាក្យថា delete table អូខេឬក៏អ្នកទាំងអស់គ្នាយើងមិនអាច delete table អញ្ចឹងទេបាទយើង select លើវាមកបាទចុចលើនេះអាចបន្ថែមអាចបន្ថយ
border dương trong đặt border dương ai đặt border bán á và dương trong này lấy trong link border border là thêm bỏ lông bàn nè cái nhé đặt border po a sẽ chặt dương này cái nhé time mình border mà chỉ hiện ai time time a ban tiên này po này time po mà time po này border các bạn time a sẽ chặt dương sẽ chặt như đúng slide lừa ca slide border bao giờ tao khi lấy nhom bộ cho chở nơi xa dương năng bị tràn hơi chẳngចំណុចមួយទៀតគឺតកតមួយ insert នឹងដដែលក៏ប៉ុន្តែនៅក្នុងនេះខ្ញុំចង់បង្ហាញដល់អ្នកគ្នាអំពីការស្វែងរកនៃគេថា special character ហ្នឹងអញ្ចឹងយើងចុច insert អញ្ចឹងមកអូសមកក្រោមបន្តិចយើងនឹងឃើញមានពាក្យ special character click លើវាមកបាទពេលយើង click លើវានេះវានឹងជិះផ្ទាំងនេះមួយបាទផ្ទាំងមាន symbol យើងស្រឡាញ់ symbol បែបណាយើងទាញវាមកលក្ខណៈ symbol ប្រភេទ arrow ចុងព្រួញហ្នឹងបាទយើងចង់បានប្រភេទស្អីតែចិត្តយើងឥឡូវយើងចង់បានប្រភេទណាយើងចង់បានអីគេនេះ emoji ក៏បាន emoji លក្ខណៈជាបែបចេះក៏បានណាអញ្ចឹងយើងគ្រាន់ចុចលើវាមកតែដល់គឺចុចមកចុចលើវាមកឃើញទេហើយចុចលើវាមកហើយណាឥឡូវយើងចង់បាន reason យើងយកមកឃើញទេនេះអានេះយើងចុចបានឃើញទេហ្នឹងអញ្ចឹងឃើញវាមកណែឃើញទេយើងចុចប្រមាណមកវាមកដល់ឃើញទេម្ដងទៀត insert បាទ character អូខេណោះយើងទៅរក category របស់វាមកយើងចង់បានប្រភេទអីទៀតនេះឥឡូវយើងចង់បាន Latin អក្សរ Latin អក្សរ Latin ចង់បានប្រភេទចេះចង់បានប្រភេទចេះបាទគឺមានសពបែបយ៉ាង insert មកឃើញទេវាមកឃើញចុចឃើញវាមកឡើងឃើញមកអញ្ចឹងដូចជាអត់អីទេអានឹងទុកខ្សែជាខ្លួនឯងទៅមិនប្រមាណទេមិនពិបាកណាខ្ញុំថាមិនពិបាកហើយចង់បាន symbol ត្រឡប់មកវិញមក symbol ចុងព្រួញ arrow ឥឡូវយើងចង់បានប្រភេទអីគេ symbol ប្រភេទអុចចេះចុចចឹងមកចង់ប្រភេទ control picture បាទប្រភេទ control picture ចុចមកវាមកនេះចុចលើវាមក control picture ហើយប្រភេទជា arrow ចុចមកឃើញមកហ្នឹងយល់រួមទៅងាយស្រួលតែដល់គ្នាសើជឿនតិចមកហើយបាទចំណុចមួយទៀតគឺតកតងជាមួយនឹង insert ដែរប៉ុន្តែតកតងជាមួយនឹង equation បាទ equation បើសិនជាយើងអត់តន់ tick វានៅលើនេះទេមានថាយើងអត់តន់ insert វាអត់តន់មកបាទមានថានេះទេឡតចេះឃើញទេពេលយើង insert មកគឺវាមានហើយនេះយើង insert មកនេះ equation នេះ insert មក equation ឃើញទេពេលចុចមកវា load មកផ្ទាំងនេះឃើញហ្នឹង equation này អញ្ចឹងអ្នកនរគ្នាចង់វាយអីចង់វាយប្រភេទជា data alpha នេះ beta ស្អីសញ្ញាក្នុងកណ្ដាលវិទ្យាមានទាំងអស់មាន O មានអីគេនេះ sigma មាន data មាន phi មាន alpha មាន 2 មាន k មាន theta មានអីចឹងទៅអានេះមានអីទៀតអូខេឡើងចុចមកនេះទៀតគឺមាននិយាយរួមមានច្រើនយើងអាចកណនាក្នុងកណ្ដាលវិទ្យាបានមានសញ្ញាធំតូចចឹងទៅសញ្ញាក្នុងសញ្ញាមិនធំជាងឬស្មើចឹងទៅកន្លែងនេះកណនាបាទពភាគឬការ៉េចឹងទៅឬការ៉េឬទី n ស្វ័យគុណបតោកខាងក្រោមបតោកខាងលើអញ្ចឹងយើងអាចវាយចុចលើវាមកចុចពឹបបាទពេលចុចពឹបឡើងខ្ញុំដាក់ធំបន្តិចបាទធំបន្តិចស្រួលមើលអញ្ចឹងខ្ញុំ insert ហើយ equation អញ្ចឹងខ្ញុំយកសាកបែរអ្នកនរគ្នាមើលបាទវាយអានេះ2ឬ2ឃើញទេទៀតទៅទៀតនៅ B ឥឡូវយើងចុចម្ដងទៀត B នេះមានស្វ័យគុណតូចស្វ័យគុណធំ B ឃើញទេឃើញទេមានក្រោមហងលើហងឃើញទេបាទ
phần năng sẵn nhưng sai chỉ luôn ai nhưng ai từ sắc xa từ lơ viên và to tiết viên trơn còn lại này về phía chắn về lùm lê trơn tôi như con vừa tệ vừa Microsoft vừa tệ còn lại cái nãy đã mình ăn tê ra đây phần đây về mình lùm lê phần tay ai pra bàn ok lấy cho chấm định một tô một phụ watermark mình hay những đặc background hàng khóm này hàng khối này tách nắng chẳng insert watermark này watermark insert watermark chẳng cái này cái ở những rồi picture để những design hai những trong đặc hàng khối đó chẳng nên ở cái này bạn chơi lừa năng máu mình làm bây select rút hiệp mùi bạn bà rút hiệp nắng nên ở cái này vô màu bị nơi không trái dương của bạn nên ở đây upload màu phim của bạn mình upload màuពី computer របស់យើងចុចប្រើមក upload មកវាចូលហើយយើងស្លុតទីហើយអញ្ចឹងខ្ញុំ share upload កុំឲ្យពេញ drive ខ្ញុំច្រើនពេកអញ្ចឹងខ្ញុំយករូបភាពក្នុងហ្នឹងនេះខ្ញុំយករូបភាពក្នុងហ្នឹងហ្មងនៅក្នុង drive របស់ខ្ញុំអញ្ចឹងខ្ញុំចុចមកបាទហើយខ្ញុំ insert នេះ insert បាទពេល insert ហើយឃើញទេវាចេញឃើញទេចេញមកបាទវាចេញចែកឃើញទេ insert មកគឺវាចេញឃើញ background ខាងក្រោមឃើញទេឃើញហ្នឹង background វាពេលយើងសេអសលើនឹងបានហើយយើងដានមកចប់ហ្នឹងហើយអូខេថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេចំពោះคลิปវីដេអូមួយនេះហ្នឹងហើយជួបគ្នាคลิปក្រោយទៀតបាទសង្ឃឹមថាអ្នកនរគ្នាចេះបាទជួយ share ជួយ subscribe មួយផង